revolutionaries? The ones that change the game forever. Understanding strength is never enough. Evolving, imagining, seeing the world not as it is, but how it could be. That's how true greatness is realized. That is how you change the world. So sako makan with our review about the Lord Cambodia. Ani kichi rujun Hammer EV. Hammer EV kichi rujun pick up fully a little tem bong ke bong ao about krum hon GMC that mean kum lang set a hold on with one set man on jing sopa kha mo chung no lai. Kapi tngai tim a pay mo to lan chanam people no pay krum hon GMC ban program pi rok riêng nang bachai vichi about rujun Hammer EV mo ni. So rap Hammer EV mean chum noon boon prophet dochi Hammer EV 2 that ke nthơ ka da luo nuk nong chanam people no pay boon. Hammer EV 2X ដែលគេនឹងធ្វើការដាក់លក់នៅក្នុងឆ្នាំ 2023 Hammer EV 3X ដែលគេនឹងធ្វើការដាក់លក់នៅក្នុងឆ្នាំ 2022 ហើយចុងក្រោយនោះគឺជា Hammer EV Edition 1 ដែលជា model ដែលយើងធ្វើការ review ក្នុងថ្ងៃនេះ វានឹងធ្វើការដាក់លក់នៅក្នុងរដូវស្លឹកឈើជ្រុះក្នុងឆ្នាំ 2021 នេះឯងតើវាមានលក្ខណៈពិសេសយ៉ាងណាសូមទស្សនានៅវីដេអូនេះ ជាមួយ admin ទាំងអស់គ្នា រថយន្ត Hammer EV Edition 1 ដំណើរការដោយម៉ូទ័រអគ្គិសនីចំនួន 3 ដែល motor ទី 1 ស្ថិតនៅខាងមុខ និង motor 2 ទៀតស្ថិតនៅខាងក្រោយ ដែលវាផលិតកម្លាំងសេះសរុបបាន 1000 សេះនិងកម្លាំងរមួរបាន 15,592 Nm បញ្ចូលទៅកាន់សម្បកកង់ដែលមានទំហំ 35 អ៊ីង ដែលឌីហ្សាញជាពិសេសដោយកូជា ដែលធ្វើឲ្យវាក្លាយជា production pick-up ដំបូងគេដែលមានកម្លាំងសេះរហូតដល់ 1000 សេះនាពេលបច្ចុប្បន្ននេះ សម្រាប់ Hammer EV Edition 1 វាបំពាក់មកជាមួយបច្ចេកវិទ្យាសាកថ្ម ល្បឿនលឿន 800 V DC Fast Charging មានន័យថាបើសិនជាយើងសាកបាន 10 នាទីយើងអាចជិះបានចម្ងាយ 161 គីឡូម៉ែត្រ អញ្ចឹងបើយើងចង់សាកពេញ ត្រូវប្រើរយៈពេល 35 នាទីទៅពេញនឹងអាចជិះបានចម្ងាយ 563 គីឡូម៉ែត្រ 563 គីឡូម៉ែត្រ គឺអាចឲ្យយើងជិះពីទីក្រុងភ្នំពេញទៅកាន់ខេត្តសៀមរាបដោយមិនខ្វល់អំពីការអស់អគុយនោះឡើយ បើនិយាយអំពីបច្ចេកវិទ្យានៅលើរថយន្តនេះ ពិតជាពិសេសក្នុងទំនើបលើពីរថយន្ត pick up នានាក្នុងពេលបច្ចុប្បន្ននេះ បច្ចេកវិទ្យាដំបូងគេនោះគឺជាបច្ចេកវិទ្យា Scrapbook គឺជាបច្ចេកវិទ្យាថ្មីរបស់ក្រុមហ៊ុន GMC ដែលមិនធ្លាប់បំពាក់លើរថយន្តណាមួយនោះទេ បច្ចេកវិទ្យានេះគឺអាចឲ្យយើងបត់កង់ទាំង 4 បានដែលធ្វើឲ្យកង់ខាងក្រោយរបស់យើងអាចបត់បានចំនួន 10 degree វាបានផ្ដល់លក្ខណៈងាយស្រួលដល់អ្នកបើកបរចំពោះការបើកបរលើផ្លូវ off road ដែលមានថ្មធំៗ និយាយពីផ្លូវ off road ទៅហើយយើងមកដឹងអំពី extra mode របស់វា ដោយសារតែ Hammer EV ប្រើប្រាស់នៅ adaptive air ride suspension ឬក៏ហៅថា បូម ខ្យល់ ដែលអាចឲ្យបូមឡើងចុះបាន អញ្ចឹងរថយន្តនេះអាចដូចកម្ពស់ពីដីបាន 15 សង់ទីម៉ែត្រ មិនតែប៉ុណ្ណោះ approach angle របស់វាមានទៅដល់ 50 degree មានន័យថា Hammer EV អាចបើកកាត់ទួលដែលមានចំណោល 50 degree ដែលគ្មានឧបសគ្គ ជាមួយនឹងបច្ចេកវិទ្យាថ្មី Watt to Freedom របស់រថយន្ត Hammer EV Edition 1 អាចឡើង control ដោយសុខភាពនិង hyperkar ដែលលឿនពី 0 ទៅ 100 គីឡូម៉ែត្រ ប្រើរយៈពេលតិចជាង 3 វិនាទី តែប៉ុណ្ណោះ ធៀបជាមួយនឹងរថយន្ត McLaren 650S គឺវាស្ទុះជាង McLaren ទៅទៀតនិងចុងក្រោយនោះគឺជាបច្ចេកវិទ្យាជំនួយការបើកបរ Super Cruise ដែលវាអនុញ្ញាតឲ្យបើកបរដោយខ្លួនឯងជាមួយនឹងការវ៉ាជែងដែលស្វ័យប្រវត្តិសម្រាប់បើករថយន្តត្រូវពាក់ដាច់គ្រប់ទីកន្លែងតែម្ដងដើម្បីការពារគ្រឿងបង្គុំដូចជាអាគុយពីការខូចខាតនៅពេលដែលបើកបរ off road ហើយក៏បន្ថែមជាមួយនឹង underbody camera ដែលអាចឲ្យយើងមើលឃើញចំនួន18កន្លែងនៅបើករថយន្តដែលអាចឲ្យអ្នកបើកបរមើលឃើញដោយខ្លួនឯងដោយមិនចាំបាច់មានជំនួយពីអ្នកដទៃ មិនខុសពីរថយន្តអូហ្វរ៉ូដទៃទៀតដូចជាស៊ីបនិងហ្វតប្រខោរថយន្តមួយនេះក៏អាចដោះដំបូលបានដែលផ្ដល់អារម្មណ៍ស្រស់ស្រាយដល់អ្នកបើកបរដូចគ្នាអញ្ចឹងដែរសម្រាប់ការឌីហ្សាញនៅក្នុងរបស់រថយន្តនេះត្រូវបានយកគ្រឿងចាក់ទឹកកោនជាច្រើនកន្លែងមកប្រើប្រាស់ដូចជាតាប់ឡូឌីស្ប្លេនិងប៊ូតុងមួយចំនួន ចំណែកឌីស្ប្លេដែលមានរាងចតុកោណមានទំហំ13.4អ៊ីញសម្រាប់បញ្ជាប្រព័ន្ធកំសាន្តនិង driver display ដែលមានទំហំ 12.3អ៊ីញ ហើយនៅក្នុង driver display មួយនេះក៏បង្ហាញនៅ GeForce ដែលជាបច្ចេកវិទ្យាសម្រាប់វាស់សន្ទុះរបស់រថយន្ត ដែលបច្ចេកវិទ្យានេះធ្លាប់តែបំពាក់លើរថយន្ត Supercar និង Hypercar នោះទេ តែឥឡូវត្រូវបានបំពាក់លើរថយន្ត Hammer EV Edition 1 មួយនេះហើយ និង Trim Angle សម្រាប់វាស់ degree របស់កង់នៅពេលដែលយើង trim ម្ដងម្ដង វានឹង load degree នៅលើ display នេះតែម្ដង Speaker Boost ចំនួន 14 គ្រាប់ដែលវាមានផ្ទៃដូចជាសណ្ឋានដីនៅឋានព្រះច័ន្ទ ដែលវាផ្ដល់នូវបទពិសោធន៍សម្លេងថ្មីសម្រាប់អតិថិជនរបស់ Hammer EV Edition 1 មួយនេះ ការ review របស់យើង បានមកដល់ទីនេះចប់ហើយតើបងប្អូនគិតយ៉ាងណាអំពីរថយន្តមួយនេះ សូម comment នៅខាងក្រោម ជួបគ្នានៅវីដេអូក្រោយ ពីខ្ញុំបាទ Mr. Hieng សូមអរគុណនិងសូមជម្រាបលា